សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរអ្នកខ្ញុំយកប្រភេទស្ប៉ាយកមកណែនាំដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាប្រភេទស្ប៉ានេះដែរជាផលិតផលរបស់ក្រុមហ៊ុនដាណាទ្រីជាប្រេនថ្មីរបស់ក្រុមហ៊ុនដាណាទ្រីឈ្មោះ C.T.M ចាស្ប៉ានេះដែរតម្លៃវាមួយប្រអប់ត្រឹមតែ$7ប៉ុណ្ណោះសម្រាប់បងប្អូនដែលចង់ធ្វើជាតំណាងចែកចាយរបស់ប្រេន C.T.M បងប្អូនចំណាយដើមទុនមុនដំបូងត្រឹមតែ$27ប៉ុណ្ណោះចាបងប្អូននឹងក្លាយជាតំណាងចែកចាយពេញសិទ្ធិរបស់ក្រុមហ៊ុនដាណាទ្រីចាមានសិទ្ធិថោកផលិតផលដល់ទៅច្រើនមុខហើយសារៈប្រយោជន៍របស់ស្ប៉ានេះមានដូចជាសម្រាប់បងប្អូនដែលមានបញ្ហាបែកអាចរុយនៅលើស្បែកដៃលាបឡេមិនចូលចាមានប្រតិកម្មជាមួយអ្វីផ្សេងផ្សេងបងប្អូននឹងធ្វើការស្ប៉ានេះចាចំនួន1នាទីចាការលាបបញ្ចូលគ្នាចំនួន1នាទីបងប្អូននឹងធ្វើការលាបលើដៃនិងស្បែកជើងទាំងអស់របស់បងប្អូនបន្ទាប់មកបងប្អូននឹងធ្វើការលាងទឹកចេញនិងទទួលបានស្បែកភ្លឺរលោងសខ្ចីចេញពីខាងក្នុងហើយអ្វីដែលសំខាន់បងប្អូននឹងមានភាពជឿជាក់ទៅលើការប្រើជាមួយផលិតផល C.T.M នេះផងដែរចាចាជាចុងក្រោយអ្នកខ្ញុំសូមអរគុណហើយសូមជម្រាបលាបាយបាយ